ទៅប្រពុតទីប៉ាងកោនឹងអស់មករហូតដល់ប្រពុតទាំងរំដល់ផុតកាប់ទាំងរំទៅដល់នេះទៀតមានចំនួន20អង្គជាងឯណោះហ្នឹងហើយអញ្ចឹងព្រះអង្គបានសម្ដែងនេះគឺមាន28អង្គរាប់ត្រឹមប្រពុតស្អាតមេត្រីនឹងមាននឹងជាកោទុក10អង្គដែលនឹងត្រាស់ដឹងទៅកាប់ផែនដីក្រោយក្រោយទៅទៀតតែព្រះអង្គបានសម្ដែងថាណាបើអាចបើតថាគតមានមាត់មួយសែនហើយពលអស់មួយសែនមហាកាត់ផែនដីទៅទៀតក៏មិនអស់ពលាមប្រពុតដែរអញ្ចឹងមានន័យថាប្រពុតដែលត្រាស់ដឹងមកដូចគ្រាប់ខ្សាច់ផែនដីដែលឆេះកាប់មកដូចគ្រាប់ខ្សាច់ផែនដីតទៅមុខទៀតនឹងឆេះកាប់ដូចគ្រាប់ខ្សាច់ប្រពុតក៏ត្រូវត្រាស់ដឹងដូចគ្រាប់ខ្សាច់មិនអាចពលអស់ទេបើពលតែពលាមប្រពុតនឹងក៏ពលមិនអស់ផងណាហ្នឹងហើយអញ្ចឹងផែនដីដែលបានឆេះកាប់មកដោយគ្រប់សាច់បងប្អូនគ្រប់សាច់ច្រើននេះច្រើននេះគ្រប់សាច់តាមមួយស្ទឹងនឹងច្រើននេះមួយតលេនឹងច្រើននេះទៅរាប់មើលមើលអញ្ចឹងមានន័យថាផែនដីដែលបានឆេះកាប់រួចទៅហើយនឹងមានចំនួនដោយគ្រប់សាច់มันអាចយកចំនួនទៅប្រមាណបានទេมันអាចនិយាយអស់มันអាចរាប់អស់បានទេហើយផែនដីនឹងឆេះកាប់ទៅមុខទៀតក៏រាប់មិនអស់គ្រាន់តែចំនួនប្រពុតព្រះអង្គដែលបានត្រាស់ដឹងមកនោះក៏មិនអាចរាប់ពលាមអស់ដែរគឺមានចំនួនដូចជាគ្រប់សាច់តោះណាអញ្ចឹងក្នុងមួយវគ្គដែលមានប្រពុតត្រាស់ដឹងនោះអ្នកដែលកើតតន់ចំនួនព្រះអង្គនោះគឺមានសំណាងត្រង់ថាបើសិនជាយល់ធម៌បានសម្រេចទម្លុះទម្លាក់ខណ្ឌ5រូបវេទនាសញ្ញាសង្ខារវិញ្ញាណចឹងទៅសត្វនឹងក៏បានរលត់ខណ្ឌទៅក៏បានទៅដល់ទីដ៏ស្ងប់សុខដែលជាគេហៅថាបរមសុខសុខអស់កាលដងវាយដែលគ្មានសុខឯណាប្រសើរជាងព្រះនិព្វាននឹងឯងតើណាអញ្ចឹងគឺត្រូវទម្លាក់ឬគោលរបស់វានឹងគឺអវិជ្ជានឹងកលេសនឹងឯងណារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងវាតែងតែជ្រប់ងប់ស្រឡាញ់វក់បង្វែងហួងហែងជាមួយនឹងរូបរសសម្លេងសម្ផស្សការពណ៌ត្រូវឯទាំងអស់ហ្នឹងហើយដល់តែពេលហ្នឹងហើយអន្តៈនៃមាគឺពពួកជាមួយនឹងទ្រពយុះកាមសុខសត្វមិនងាយចេញផុតពីវងនឹងប្រមាណទេហ្នឹងហើយបកមករឿងយើងវិញណាថ្ងៃណាមួយលោកគ្រូនឹងចាប់ផ្ដើមបង្ហាញលម្អិតទាំងអស់ទាក់ទងនឹងពុទ្ធសាសនាតែឥឡូវនេះនិយាយពីរឿងបោកនេះសិនសូមជម្រាបសួរមហាជនខ្មែរទូទៅចាំទៅប្រទេសជាទីគោរពស្រឡាញ់នឹងចាំឲ្យទៀតបងប្អូនរោងចក្រអាហារប៉ុននិងឱសថបុរាណនៅក្នុងដៃបងប្អូនហើយនៅពេលនេះរੂខ្ញុំផ្ទាល់ជាអគ្គនាយករោងចក្រ PSI ដែលជារោងចក្រផលិតអាហារប៉ុនដែលមានរោងចក្រនៅទីតាំងនៅទឹកដីប្រទេសជប៉ុនអាមេរិកនិងប្រទេសចិននិងរោងចក្រផលិតឱសថបុរាណដែលមានទីតាំងនៅប្រទេសកម្ពុជាបងប្អូនចង់ទិញផ្ទាល់ជាមួយរោងចក្រចាប់ដៃគ្នាផ្ទាល់ជាមួយរោងចក្រឬក៏បងប្អូនចង់ទិញផ្ទាល់